បានលោកជំទាវកតេសង្កហបណ្ឌិតម៉ែនសំអនបានអញ្ជើញចូលរួមអបអរសាទរការប្រកាសដាក់ថារាជធានីភ្នំពេញអស់គ្រប់មិញនេះរសៀលថ្ងៃទី22ខែកញ្ញាឆ្នាំ2022នេះលោកជំទាវកតេសង្កហបណ្ឌិតម៉ែនសំអនអបអនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងតំណែងតំណងជាមួយរដ្ឋសភាប្រតិភិទ្ធិនិងអន្តរការកិច្ច បានអញ្ជើញជាអធិបតីក្នុងពិធីអបអរសាទរការប្រកាសរាជធានីភ្នំពេញអស់មិញអាចារ្យរមមានច័ន្ទយ៉ាដាអភិបាលរងតំណាងអាចារ្យមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានលើកឡើងថារាជធានីភ្នំពេញកាលពី43ឆ្នាំមុនគឺជាទីក្រុងខ្មោចប្រជាពលរដ្ឋត្រូវបានចំលះទៅជនបទគ្មានសល់អវ័យអវ័យត្រូវបានកំទេចរອບទាំងជីវិតមនុស្ស រដ្ឋាភិបាលភ្នំពេញបានឆ្លងកាត់ភ្លើងសង្គ្រាមនឹងឧបសគ្គជាច្រើនទម្រាំបានដោយសពថ្ងៃនេះសង្គ្រាមឆ្លົບនឹងចលនាឧទ្ទាមបានបង្កអសន្តិសុខសង្គមប្រមទាំងបន្សល់ទុកនៅចម្ការមីននិងសំណល់យុទ្ធភណ្ឌមិនទាន់ផ្ទុះរាប់លានគ្រាប់ piece ពេញផ្ទៃប្រទេសដែលបានឆក់យកអាយុជីវិតឬបង្កឲ្យមានការពិការភាពដល់ប្រជាពលរដ្ឋរហូតដល់សពថ្ងៃដែលបង្កឡើងដោយផលលំបាកនៃសង្គ្រាមនិងគ្រាប់មីន អ <tellertime> ាយរ៉ាមបន្តថាផ្អែកតាមទិន្នន័យស្រាវជ្រាវមូលដ្ឋានឆ្នាំ2012របស់អាជ្ញាធរមីនកម្ពុជារាជធានីភ្នំពេញមានចម្ការមានចំនួន126កន្លែងស្មើនឹងផ្ទៃដីសរុបនឹង6លាន335,238ម៉ែត្រការ៉េដែលមានខណ្ឌចំនួន4គឺខណ្ឌជ្រោយចង្វារព្រែកភ្នៅពោធិសែនជ័យនិងខណ្ឌសែនសុខអ្វីដែលគួរឲ្យសោកស្ដាយគឺទីបំផុតនោះគឺកើតត្រឹមឆ្នាំ2021 នៅរាជធានីភ្នំពេញមានអ្នករងគ្រោះសរុបចំនួន204អ្នកក្នុងនោះបាត់បង់អាយុជីវិតចំនួន72អ្នកពិការ5អ្នកនិងរបួសចំនួន127អ្នកដែលនេះគឺជាផលប៉ះពាល់សង្គមចាំបាច់ត្រូវបន្តខិតខំដោះស្រាយនិងជាកត្តារាំងស្ទះដល់ការអភិវឌ្ឍទីក្រុងរបស់យើងនេះឱកាសនោះអាយចនំលីធុចទេសរដ្ឋមន្ត្រីអនុប្រធានទី1អាញាធិបតីមីនកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីន នឹងសង្គ្រោះជំនីកាដោយសាមីនបានលើកឡើងដែរថាការគម្រាមកំហែងដោយសាក្របមីននិងយុទ្ធភណ្ឌមិនតាន់ផ្ទុះគឺមានភៀមស្មុកស្មាញនិងបានបន្សល់ទុកនៅសោកនេតកម្មចិញ្ច្រានដល់ប្រជាពលរដ្ឋយើងនិងបន្តិចបង្អាក់សកម្មភាពអភិវឌ្ឍរបស់យើងថែមទៀតជាមួយគ្នានេះកម្ពុជាបានប្តេជ្ញាលុបបំបត្តិក្របមីនឲ្យអស់ត្រឹមឆ្នាំ2025តាមអនុសាសន៍ដល់ខ្ពងពိုးរបស់សម្តេចនាយជោហ៊ុនសែនលោកចំទៀវកតេ សង្កហាបណ្ឌិតម៉ែនសំអនបានថ្លែងអបអរសាទរដល់រាជធានីភ្នំពេញដែលត្រូវបានប្រកាសជារាជធានីអខ្របមីនក្រមការដឹកនាំរបស់អាយ្យកោមខួងស្រេងអភិបាលរាជធានីភ្នំពេញគឺជាមូលដ្ឋានដែនដីទី3បន្ទាប់ពីខេត្តកែបនិងខេត្តប្រៃវែងដែលត្រូវបានបញ្ចប់វត្តមានក្របមីនចុងក្រោយដែលយើងបានដឹងលោកជំទាវក៏បានកោតសរសើរដល់វីរៈយុទ្ធជនយុទ្ធនារីដោះមីនដែលបានលះបង់ដល់អាយុជីវិតក្នុងបុពរហេត ដោះមីនរំដោះផ្ទៃដីបង្កបង្កើនផលនិងដីលំនៅឋានជូនប្រជាពលរដ្ឋលោកជំទាវក៏បានថ្លែងអំណរគុណដល់ដៃគូអភិវឌ្ឍប្រមទាំងប្រទេសជាមិត្តដែលបានរួមចំណាយជួយដល់កម្ពុជាក្នុងការកម្ចាត់មីននិងយុទ្ធភណ្ឌមិនតនផ្ទុះដើម្បីឈានទៅសម្អាតគោលដៅកម្ពុជាអស់គ្រាប់មីននៃឆ្នាំ2025លោកជំទាវកតេសង្កៈហបបណ្ឌិតថ្លែងបន្តទៀតថា បាទយើងមើលទៅក្រោយ43ឆ្នាំមុនរាជទានីប្រុសពេញជាទីក្រំខ្មោចស្ងាត់ជ្រងំហើយបានបន្សល់ទុកនៅស្លាកស្នាមសង្គ្រាមពិសេសក្របមីននិងយុទ្ធភមនិងយុទ្ធភណ្ឌមិនតាន់ផ្ទុះនេះតែម្ដងបាទ